យាយរួមនៅពលានគេសប្បាយដែរតែគេសប្បាយបែបលក្ខណៈគ្រួសារបើនៅវត្តភ្នំនៅទួលតពងសាកតាឡៃហ្នឹងគេសប្បាយបែប Gen Z តាំងពីពលានគេបើកឲ្យយើងចូលទស្សនាមកមានអ្នកគេខ្លះធ្លាប់មកលេងនៅនេះខ្ញុំនាំអ្នកនរគ្នាមកទស្សនាពីទស្សនភាពនៅក្នុងពលានយន្តហោះពោធិ៍ចិនតុងនឹងតែម្ដងចង់ដឹងថាគេមានអីខ្លះនិយាយរួមមកគឺចាំថ្ងៃសង្ក្រាន្តថ្ងៃចុងក្រោយហ្មងមកដល់ពលានពោធិ៍ចិនតុងហើយអ្នកនរគ្នាគេមានលេងសង្ក្រាន្តចប់ថ្ងៃហ្នឹងមួយថ្ងៃទៀតចឹងថ្ងៃហ្នឹងថ្ងៃចុងក្រោយគេមានដាក់ស្តង់លក់អីញ៉ាំហើយគេមានវង់ភ្លេងបុរាណអញ្ចឹងណានេះ ហើយពីក្រៅខ្ញុំនេះតែនៅហ្នឹងគេអត់មានលេងបាញ់ទឹកអីអ្នកនរគ្នាគេមកជាលក្ខណៈគ្រួសារក្មេងៗមកលេងញ៉ាំអីធម្មតានៅហ្នឹងដោយបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងគឺជាទស្សនភាពថ្ងៃសង្ក្រាន្តចុងក្រោយនៅពលានយន្តហោះពោធិ៍ចិនតុងគេមានលក់អីញ៉ាំធម្មតាដូចតែនៅកន្លែងផ្សេងៗទៀតចឹងដែរអីដែលពិសេសនោះគឺគេមានសម្ដែងជារបាំត្រុដិនៅហ្នឹងដែរយកចេះទៅដៃពីរទៀតអរគុណតែអត់បានទៅថតឲ្យបងប្អូនមើលមុនថ្ងៃចូលឆ្នាំខ្ញុំទៅតាទៅថ្ងៃ19ហើយហ្នឹងហើយនៅហ្នឹងភាគច្រើនចាស់ចាស់គាត់នាំកូនចៅគាត់មកលេងនៅហ្នឹងក្មេងៗតូចតូចៗចឹងណាមកលាជាលក្ខណៈគ្រួសារចូលចិត្តបរិយាកាសនៅពលានជាងនៅ Walk Street អ្នកនរគ្នាដោយសារអីវាវាទីធ្លាវាធំទលាយហើយអត់ចង្អៀតអត់សូវមានមនុស្សមានមិនអត់សូវមានមនុស្សទេមនុស្សច្រើនប៉ុន្តែទីធ្លាធំអញ្ចឹងយើងដើរទៅក៏ទលាយតាមនឹងដែរអូហើយខ្យល់អាកាសបរិសុទ្ធទៀតអ្នកនរគ្នាអូមកពលានពោធិ៍ចិនតុងមកអ្នកដែលគាត់អត់ចូលចិត្តអញ្ញាញ៉ៃគាត់ចូលចិត្តបែប fresh fresh ខ្យល់បរិសុទ្ធអញ្ចឹងណាទៅអ្នកដែលគាត់មានគ្រួសារក្មេងៗតូចតូចអ៊ំអ៊ំយាយយាយអីចឹងណានាំគាត់មកពលានមកគេមានជាក្រុមគ្រួសារមកមួយគ្រួសារមួយគ្រួសារអីចឹងណាអត់ដឹងនិយាយថាម៉េចខ្ញុំចូលចិត្តបរិយាកាសនៅពលានពោធិ៍ចិនតុងមែនតើនេះនៅខាងក្រោយខ្ញុំនេះក៏គេមានរាំជារាំវងមួយវងដែរហើយនៅខាងនោះមានទៀតនោះនៅខាងនោះក៏គេមានតាមពិព័រណ៍ទៀតតែខ្ញុំដើរអត់អស់ទេខ្ញុំទៅអត់ដល់ទេវាធំពេកហើយវាទលាយបរិយាកាសខ្យល់បរិសុទ្ធខ្ញុំឃើញមានអ្នកខ្លះក៏គាត់ដាក់ធានីមកលេងដែរអ្នកនរគ្នាពុំទីធ្លាវាធំហ្មងតែប៉ុណ្ណេះសៅរ៍អាទិត្យអីខ្ញុំដឹងមកលេងពលានហ្មងអត់ដឹងសៅរ៍អាទិត្យអត់ដឹងទៅលេងនរណានេះមកលេងនៅពលានបាននេះតែប៉ុណ្ណេះខ្ញុំមានកន្លែងដើរលេងសៅរ៍អាទិត្យហើយហ្នឹងខ្ញុំកំពុងតែអង្គុយនៅមុខនៅសួនមុខពលានហ្នឹងតែម្ដងនេះខ្ញុំទិញប្រហិតគេមកអង្គុយញ៉ាំនៅនឹងអ្នកនរគ្នាប៉ុន្តែកុំភ្លេចពេលដែលអ្នកនរគ្នាញ៉ាំហើយយកទៅដាក់នៅធុងសារ៉ាំឲ្យបានត្រឹមត្រូវផងនិយាយរួមគេខំរៀបចំឲ្យយើងមកលេងហើយអ្នកនរគ្នាត្រូវតែជួយសម្អាតគេផងអ្នកនរគ្នាដឹងឃើញអត់ដែលខ្ញុំថតមិញហ្នឹងបងបងអនាម័យក៏គាត់ចង់សប្បាយដូចជាយើងដែរតែគាត់សុខចិត្តចំណាយពេលវេលាខ្លួនឯងថ្ងៃបុណ្យទានអីមកសម្អាតដល់ពេលដែលយើងកំពុងតែដើរសប្បាយហ្នឹងសំខាន់សេវាពេញបឹបឲ្យ10លើ10នេះអាទឹកមានទឹកកលែនហ្នឹងមួយកែវប៉ុន្មានបង ទឹកមានមកតែមានរសជាតិដើមអស់ហើយនៅតែរសជាតិតើយ ជាតើយហ៎ ចា អឺមួយកែវប៉ុន្មាន 97,000 អឺទឹកអឺអីញ៉ាំនៅហ្នឹងគេលក់រាល់ថ្ងៃមែនបងក៏គេល អ ក់ ត់ទេបងថ្ងៃហ្នឹងថ្ងៃចុងក្រោយហើយ ចុះមួយថ្ងៃធម្មតាអត់មានគេលក់ទេ ហ្នឹងហើយ ខ្ញុំយកទឹកនេះមួយកែវទិញបានទឹកកលែនផឹកមួយអ្នកនរគ្នាគាត់ថាទឹកអីហ្នឹងឬមួយក៏ភេសជ្ជៈរបស់ញ៉ាំអីហ្នឹងគេលក់តែថ្ងៃសង្ក្រាន្តហ្នឹងឯងបើថ្ងៃធម្មតាអត់មានណាគេលក់ឯងតែប្រហែលជាបើសិនជាមានគេកម្មវិធីអីផ្សេងផ្សេងទៀតអញ្ចឹងគេអាចនឹងលក់តាមស្តង់អីដែរអញ្ចឹង9ចាប់ផ្ដើមអស់មនុស្សហើយអ្នកនរគ្នាឲ្យបាសក៏គេបិទដែរអញ្ចឹងតែឲ្យ bye bye អ្នកនរគ្នា